ได้จุดตัวปีเหยียดโยมแต่เกิดทางมาคลาคากอะไรนั่นนึงประแทมจังไปกรอยกันนะอ๋อปกติก็น่าสมอปกุลจังโดยซาแต่เหยียดโยมหาตัวสับโจมาให้ยังเลิกเลยตัวสับเหยียดโยมมังเต้นี่นะเหยียดโยมหาตัวสับกำที่โปรเจกต์จิบจุมรันโปน่ะครับซอยมุกบองยังปีบองจุมรันโปโยมเมียนชโมไอให้หาตัวสับมาปีข้างนะโยมน่ะชโมสันคอปีวินเทรย์จะบอกโอ้บองสันเป็นเสร็จเนี่ยโอเคบองบองเป็นไอ้โจรุ่มเจอบองขณะจำเลยที่เรื่องฟุตบอลสันแต่กดจังฟุตบอลก็มันได้ดักสมนุสูตือหาแต่กดมันเทเจให้กดผมดักสมนุทั้งบองขณะจังฟุตบอลแบบนี้หรือแบบนู้นถ้าคณะกูทัวร์มัดบานตรมเต๋อว่าได้ดักนวลจังไงอัดฟูโรคิบตรมเต๋อไงก็ฟูล้างฟูเออไอ้บานบอลเชิญเออไอ้บานประโยชน์เชิญให้ยี่ปีฟูบอลบิ๊กนิ่งจังที่ทำบอลมวยที่เขาปีเปลี่ยนหาประโยชน์ตัวฟลูนเขาปีอาจจะในปีนั้นก็เขาเปลี่ยนแต่ยิงโรซี่จังยิงโรซี่ดับจมจิตวิบวับเยอะนะประโยชน์ต่อคนแต่บางยังก็ตัดพิโอซีจมแต่จิตวิบยังมันเรียนคนเต๋อพอทำมันเยอะไปมีเนี่ยครอมีเนี่ยปอบบ้ามีมันงงมีเนี่ยเจ็บมีเนี่ยครอบซอดมีเนี่ยตีตัวอย่างเต๋อยังวิธีการใจมันเลยจ้ะต่อใจมันเลยก็ตีเปลี่ยนเทอร์บอลมาดองตอนแต่ยังฟูกาตัดประโยชน์ต่อคนจังอันมีเนี่ยตัดใจจัดคางจังถ้าเวลาที่ตัดเกี่ยวว่าอ่อนจะไปดำมีเนี่ยเราเฉลยยังเต้าตาสังคมยังวิวกว่าไม่กว่าไม่อ่อนอันนั้นยังกระติบอลดองยังกระเท้ายังตกไปจากตัวครูนสันแล้วบ้องมวยไทยหรือมวยเมาหรือมวยเปรย์รวยกะไอ้ลำใบช่วยเก้อช่วยเก้นี่ไงแต่เธอบอลไอ้พอไปจากตัวครูไหนยังไปทำบอลมวยด้วยแต่ยังเละไปเรียหรือก็ใจหลงเล่ก็จิตบอลหรือก็บริจาតែអត្តន័យគឺហត់តែពីប្រយោគតខ្លួនទាំងអស់ពីថាបនមួយដាច់ពីការរស់ពីចំជីវិតរបស់យើងការដែលយើងរស់ប្រយោគតខ្លួនហើយដល់ពេលពួកគាត់អត់ស្គាល់ស្អីថាបនអើស្អីគឺនៅតែចូលតប្រយោគតខ្លួនអាប្រយោគតខ្លួនហ្នឹងគឺជាទូទៅមនុស្សយើងមានធ្វើអីកើតមកគឺគិតតែប្រយោគតខ្លួនហ្នឹងឯងប៉ុន្តែពេលអ្នកប្រាជ្ញឬពុទ្ធអង្គមន្ត្រាដឹងថាមនុស្សយើងបើគិតតែប្រយោគតខ្លួនពីប្រកបណាថានឹងមានហានិភ័យកើតឡើងដូចជាពីចំណាយនិយាយមិញអញ្ចឹងមានអ្នកប្រអ្នកមានអ្នកល្ងងអ្នកខ្លៅអញ្ចឹងយើងត្រូវការជួយគ្នាទៅវិញទៅមកហើយបើយើងអត់ជួយយើងបើបញ្ញាគាត់ទៅដឹងថាបើយើងអត់ជួយឧទាហរណ៍ថាថ្ងៃហ្នឹងយើងមានមែនអញ្ចឹងបើថ្ងៃក្រោយយើងក្រតើយើងត្រូវការគេជួយអត់អញ្ចឹងយើងយកអារម្មណ៍យើងពេលយើងក្រយើងពិបាកហ្នឹងយើងទៅគិតទៅថាអូពេលអត់អញ្ចឹងវាវេទនាអញ្ចឹងចាំបើអញវិញតើពិបាកមិនតែបើពេលអញពិបាកអញ្ចឹងតែអញត្រូវការអ្នកជួយអត់តែពេលនេះខ្ញុំគិតទៅឃើញអូពេលយើងពិបាកយើងត្រូវការគេជួយអញ្ចឹងពេលគេពិបាកគេក៏ត្រូវការយើងជួយដែរតែពេលយើងគិតអញ្ចឹងមកយើងទៅធ្វើបន់ក៏ទៅពួកគាត់នៅតែទីដល់ស្គាល់ខ្លួនអាចដល់បន់ហើយនៅតែចង់ស្គាល់ខ្លួនគាត់មិនស្គាល់ស្អីពីថាបន់គេទៅអីហើយមិនស្គាល់អញ្ចឹងហើយមិនសួរគេថាថាធ្វើមិនត្រឹមត្រូវអត់រកជាប់ត្រឹមត្រូវទេគឺគាត់មិនដែរចង់បានជាត្រឹមត្រូវបាសលោះហើយគាត់ដាក់មកមិនចេះហើយមិនសួរគេឲ្យត្រឹមត្រូវគេពិតពាក្យត្រឹមត្រូវមួយគួរតែមនុស្សយើងគួរតែយកអាហ្នឹងយកមករៀនព្រោះថាយើងវាមិនទៅចេះទេអ្នកម្នាក់អ្នកណាដែលមកចេះដឹងនោះវាគាត់ថាវាមិនចេះហ្នឹងត្រូវការរៀនដល់ការត្រូវការរៀនយើងត្រូវការជាត្រឹមត្រូវហ្នឹងឯងដល់ពេលយើងមិនសួរគេអញ្ចឹងទៅសួរបានទៅដល់បងនោះតាបាក់ណាស់ងងហើយបងមិនបងចង់ចេះណាស់ទាំងកណ្ដាលចូលរួមប៉ុណ្ណឹងបងកណ្ដាលថ្វាយគុំលើបងទាំងពីរបងសាធុបងមកពីខែមកពីខាងតនុបកប់ស្អីវិញស្រេងហ្នឹងហើយចាំសួរលីបងហ្នឹងហើយបងមកពីវិញស្រេងមិញគាត់អត់មានសំណួរទេប៉ុន្តែគាត់មានមតិយោបល់គាត់ថាភាកច្រើននៅស្រុកខ្មែរយើងឲ្យតែគាត់វឹបឡើងមានន័យថាផ្លប់ឡើងគឺដឹងតើពីសួរថាតើធ្វើម៉េចបានបនណាបានមកគាត់ណាបនណា
គាត់អត់មានសួរថាតើធ្វើម៉េចដើម្បីឲ្យត្រឹមត្រូវទៅតាមវិន័យបញ្ញត្តិឬពុទ្ធបញ្ញត្តិឬមកក៏ត្រឹមត្រូវទៅតាមធម៌អាអីចឹងទៅក៏អត់មានដែរកើតសំណួរអញ្ចឹងឯងគាត់កើតទៅសំណួរមួយនៅក្នុងខួរក្បាលរបស់គាត់ថាត្រូវធ្វើម៉េចដើម្បីឲ្យខ្លួនគាត់នឹងបានបន់បានកុសលអីចឹងទៅហ្នឹងហើយហ្នឹងចំពោះការលើកឡើងរបស់បងដែរមកពីខាងហ្នឹងហើយវិញស្រេងហ្នឹងហើយចំពោះញាតិញោមនៅតែហៅទូរស័ព្ទចូលមកលេខទូរស័ព្ទមាន2ប្រព័ន្ធទី1092 48 46 46មកប្រកាសម្ដងទៀតហ្នឹងហើយ0ខ្សែទី2 015 26 90និង91ចំពោះញាតិញោមនៅតាមបណ្ដាខេត្តក៏ដូចជានៅក្នុងរាជធានីភ្នំពេញក៏ដោយក៏ញាតិញោមតាមពុទ្ធបរិស័ទអីបើសិនជាមានសំណួរមានអីមានចម្ងល់អីនឹងឲ្យញាតិញោមសួរមកក្នុង Facebook ក៏ទទួលសំណួរនៅក្រៅក៏ទទួលសំណួរដែរមិនថាញាតិញោមមិនហ៊ានហៅទូរស័ព្ទចូលខ្លាចវិជុអញ្ចឹងបានអ្នកបាត់ដបងមកក៏ល្អដែរអ្នកបាត់ដបងនៅអ្នកកំពង់ធំចង់ហ្នឹងហើយពីព្រោះថាអ្នកបាត់ដបងហើយនឹងអ្នកកំពង់ធំគាត់មានចម្ងល់ច្រើនឬហ្នឹងគាត់អ្នកការពារវិស័យពុទ្ធសាសនាហ្នឹងសម្បើមណាស់ហ្នឹងហើយបណ្ដឹងមិនដឹងថាការពាររបស់គាត់ហ្នឹងការពាររបៀបម៉េចយើងអត់ដឹងទេយើងអត់ដឹងហ្នឹងដោយសារតែចិត្តរបស់គាត់គឺយើងអត់ដឹងហើយប៉ុន្តែកាយវិការរបស់គាត់យើងដឹងសកម្មភាពរបស់គាត់យើងដឹងពេលដែលគាត់និយាយមកហ្នឹងគឺឆ្លោះបញ្ចាំងយើងដឹងហ្នឹងហើយបើសិនជាបានមកពីប្រហែលជាញោមកំពុងធំមកទៅហៅមកហ្នឹងឥឡូវដោយសារតែមានញោមហៅហើយយើងស្វាគមន៍ខ្សែទី2ទៅកណានកំបងសម្រាប់បងញោមទី1អូខេបងសង្គមនឹងខ្ញុំចម្រើនបងញោមហៅទូរស័ព្ទមកពីខាងណាពីកពតតោដូចខ្ញុំអូពូមុតណាទៅទៅពូមុតទៅញោមមានឈ្មោះអីកណាឈ្មោះភក្តីដូចខ្ញុំអូញោមភក្តីមកពីខាងអូហើយមកពីកពតតោញោមមានអីចូលរួមញោមជាមួយយើងកណាអត់មានព្រោះចេះអីដែលគុំតាំងតែកណាឆ្ងល់វត្តមួយដែលប្រជុំបិណ្ឌដែលគុំអញ្ជើញខ្ញុំអញ្ជើញបើសិនកណានិយាយប៉ះពាល់អីសូមតែគុំកុំប្រកាន់តោដំណើរកណាឯងគុំអាត្មាមិនប្រកាន់ទេចេះកណាឆ្ងល់ចេះអាធោយ៉ាងកេងហ្នឹងកាន់ធោអត់ទឹះដែរគុំណាយ៉ាងកេងហ៎កណាឃើញគេសោតមានន័យថាអញ្ចឹងកណាប៉ុន្តែកណាចំណាំថាឲ្យតាបន្សងពេលឆាន់ហើយនឹងឧទ្ទិសហើយដល់ពេលនេះសោតយ៉ាងកាច់នេះឧទ្ទិសប៉ុន្តែវត្តមួយហ្នឹងលីតសោតតែយ៉ាងកាច់រហូតអស់ធัวសោតហ្នឹងមិនវិញទេគុណគឺសោតយ៉ាងកាច់រហូតមិនញោមចេះពេលលើលោកសោតហ្នឹងតិចទៀតតិចទៅអាចារ្យសោតយ៉ាងកាញ់ដល់ពេលលោកសោតម្ដងអាចារ្យសោតយ៉ាងកាញ់ម្ដងហើយខ្ញុំចំណាំអកណាចំណាំវត្តផ្សេងផ្សេងឲ្យដល់លើសោតយ៉ាងកាញ់ហ្នឹងចប់តាមទីអញ្ចឹងដល់វត្តហ្នឹងលោកសោតចប់មួយមេយ៉ាងកាញ់មួយមេអញ្ចឹងទៅកណាកណាអូអញ្ចឹងហ៎ខ្ញុំណាមានតែប៉ុណ្្នឹងទេខ្ញុំហ៎ណាណាមានប៉ុណ្្នឹងទេលោកណានេះគុណអូប៉ុអញ្ចឹងហ្នឹងហើយចំណន់ប៉ុខ្ញុំសុខសប្បាយមកពីខេត្តកំពតខ្ញុំភក្តីមកពីខេត្តកំពតគាត់សួរថាអីគេសូត្រតែយ៉ាងកេងសូត្រលើតែវត្តមួយហ្នឹងលើតែសូត្រតែយ៉ាងកេងហ្នឹងហើយហើយមិនវិញគាត់សួរថាមិនវិញថៃបានចិត្តតែសូត្រតែយ៉ាងកេងអញ្ចឹងហើយយ៉ាងកេងហ្នឹងអាមិនមើលកណាប្រគិនសំណួរបងចេះតែយ៉ាងកេងនេះហីកណាមិនដឹងដែរតើទៅវត្តហ្នឹងស្អាតមើលគេលោកធေါ်នៅវត្តហ្នឹងមកសុភើហ្នឹងមកក្បាលហ្នឹងស្អាតយ៉ាងកេងហ្នឹងអត់ដឹងឥឡូវចាំឆ្លើយចុងក្រោយអូខេឥឡូវលើកលេខ1ប្រព័ន្ធហ្នឹងប្រព័ន្ធ1ទី1រហូតលេខហ្នឹងលេខពិសេសហ្នឹងមើលទៅប្រហែលខមមិនលើ Facebook តោះកម្មវិធីពរជ័យជីវិតចម្រើនពរកណាកាសឲ្យគុំទីគុំវិញចម្រើនពរហាទូសាបណាមកមានឈ្មោះអីកណាពីកំពង់ស្ពឺទៅឈប់ផានអូផាតកំពង់ស្ពឺកណាតើញោមមានអីចូលរួមជើញកណាអីចូលរួមយ៉ាងនិយាយពីកឋិននិយាយពីនិយាយពីពុទ្ធបរិស័ទខាងសពណាគឺកឋិនអង្គតណ្ដានត្រៃគ្នាទូចង់បានតែនឹងហើយចង់បានបញ្ញាខំទូទៅដល់នេះទូចែកគ្នាទូដើម្បីមានបញ្ញាវិជ្ជាក្រោយអញ្ចឹងនិយាយគាត់មើលទៅដូចជាគាត់យកខុសឆ្ងាយពីបញ្ញាមកមើលមកពីស្ដាប់មកពី
មកវិគាត់យល់អញ្ចឹងបានគាត់ធ្វើអញ្ចឹងខ្ញុំមែនទេកណាដល់ពេលយើងទៅកាច់គាត់កាច់មិនបានបើគាត់យល់អញ្ចឹងឧទាហរណ៍ថាគោលដៅរបស់គាត់គាត់ថាខ្ញុំទៅបាត់ដបងប៉ុន្តែគោលដៅរបស់គាត់ជិះផ្លូវចិត្តលេខ1អត់ទេជិះទៅមុខដឹងទៅដល់បាត់ដបងវិគាត់យល់ថាជិះផ្លូវចិត្តលេខ1ទៅដល់បាត់ដបងយើងទៅកាច់គាត់មិនខ្ញុំថាមិញញ៉ាំមិនផ្លូវនឹងទេទៅបាត់ដបងផ្លូវទៅបាត់ដបងផ្លូវចិត្តលេខ6លេខ7លេខ5លេខ6លេខ5លេខ6តាមសៀមរាបតាមពោធិ៍សាត់ទៅដល់ពេលគាត់អត់ទេផ្លូវចិត្តលេខ1ដល់ទៅដល់បាត់ដបងដល់ពេលចេញទៅដល់នោះប៉ោយអត់ចេញទៅដល់ស្វាយរៀងព្រៃវែងទៅអញ្ចឹងទៅដល់ពេលគាត់ទៅដល់ព្រៃវែងនោះគាត់ទៅដល់ព្រៃវែងទៅដល់ស្វាយរៀងគាត់អត់មានបន្ទោសខ្លួនឯងទេគាត់បន្ទោសមកពីតកងឡានអត់មានបន្ទោសខ្លួនឯងហ្មងបានថាដូចមកឥឡូវខ្ញុំមានខ្ញុំអញ្ជើញសោះចាំបានកណាបើនិយាយសិនទៅដូចតែខ្វះយ៉ាងខ្វះនឹងចាស់ចាស់ទៅកណានឹងគឺនិយមថាខ្វះនឹងគាត់ដំណើរថាលោកពុទ្ធខ្វះនឹងគឺមានដូចថាមានសិលមានបារមីអីជួយគាត់អញ្ចឹងណាគាត់លុតត្រាប់លុតក្រាទៀតទៅតំណំបន្ទាយទៅហើយពីពេលនឹងមកសាធុគេទៅហើយអនុមោទនាទៅហើយគាត់បានណាដូចថាបានរឹតបានទឹកធីបានបារមីនឹងទីតម្លៃទីពធោភាសាឥណ្ឌានឹងមកខ្ញុំអត់ចេះគាត់ថាគាត់នឹងអស្ចារ្យអូកណាមានអីទេកណាមានចងមួយចង់សួរឲ្យគុណតែពាក្យមួយនិយាយថារត់ធោះរត់ក្នុងកាយហើយធោះគឺជាសភាវៈត្រង់ត្រង់ត្រង់លោកហ្នឹងហើយហើយដល់ពេលមិនក៏វិថាធោះរត់ក្នុងកាយហើយតាំងសភាវៈជាធោះគឺជាសភាវៈត្រង់ត្រង់លោកវិញគុណកណាទៅយកកន្លែងនឹងទៅជួយបាក់តាអង្គតាបាយគុំលាពរចម្រើនពរញោមមកពីខាងកំពង់ស្ពឺគាត់សួរថារត់ធោះរត់ក្នុងកាយហើយគាត់ប្រាប់ថាទៀតគាត់ថាធោះជាសភាវៈត្រង់ត្រង់លោកហើយចុះមិនបានត្រូវនៅក្នុងកាយវិញអញ្ចឹងសំណួរនេះពីរសំណួរប្រគិនលបងប៉ុន្តែមុននឹងប្រគិននទីប្រគិនសំណួរទៅលបងមកមានចង់ឆ្លើយបន្តិចដែលឆ្លើយតបទៅនឹងញោមមកពីកំពង់ស្ពឺមិញណាគាត់ថាមានញាតិញោមជាច្រើនគាត់ដណ្ដើមគ្នាទូលត្រៃទូលអីហ្នឹងណាហើយគាត់យល់ថាអានឹងទូអានឹងទៅបានបុណ្យកុសលច្រើនទូលអានឹងទៅស្លាប់ទៅមួយជាតិទៀតហ្នឹងកើតទៅជាប្រអិនប្រព្រំអីអញ្ចឹងទៅបានទៅជាស្ដេចចាក់អីអញ្ចឹងទៅណាអានឹងគាត់យល់អញ្ចឹងគាត់យល់អញ្ចឹងហើយអ្នកណាអ្នកបយល់គាត់អញ្ចឹងថាអ្នកដែលទេសនានឹងឯងហើយអ្នកណាអ្នកទេសនាគឺអ្នកដែលចង់បានលៀបសការៈនឹងហើយពេលដែលគេទេសនាពេលដែលគេទេសនានឹងនិយាយស្រួលស្ដាប់ថាដូចបរិញ្ញាអញ្ចឹងដូចបង្រៀនអញ្ចឹងនៅពេលណាដែលយើងបង្រៀនមនុស្សទៅធ្វើម៉េចគឺទៅធ្វើអញ្ចឹងពពុះអីមនុស្សឧទាហរណ៍យើងបរិញ្ញាកូនក្មេងអញ្ចឹងបរិញ្ញាកូនក្មេងនៅឧទាហរណ៍ថា A B C D អញ្ចឹងទៅ A for apple B for ball អញ្ចឹងទៅណាដល់ពេលមកសួរយើងមកកូនក្មេងមកសួរយើងថាលោកបង A ស្មើនឹងអីដល់ពេលយើងមិនមែនឆ្លើយថា A ស្មើនឹង apple យើងឆ្លើយថា A ស្មើនឹង alphabet អីអញ្ចឹងទៅ A ស្មើនឹង agriculture អីអញ្ចឹងទៅយើងចេះថាទៅណា A B C D ច្រើនដល់ពេលកូនក្មេងហ្នឹងលែងជឿយើងហ្មងហេតុអីបានថាអញ្ចឹងផ្នែកកំណត់របស់គាត់រៀនពីសាលាមកថា A ហ្នឹងដឹងតែស្មើនឹង apple ក្រៅពីហ្នឹងគឺខុសគឺគាត់យល់អញ្ចឹងដល់ពេលញាតញោមដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងនៅពេលណាដែលគេបង្រៀនមកគឺគេបង្រៀនឲ្យយើងបិទផ្លូវបិទផ្លូវហ្នឹងគឺមានន័យថាយើងបរៀនឲ្យយើងជឿឲ្យញាតញោមជឿឲ្យបិទផ្លូវនៅការវិភាគពិចារណាថាហេតុផលពិភពលោកហ្នឹងគឺវាធំធេងប៉ុណ្ណាពិភពលោកហ្នឹងធំធេងប៉ុណ្ណាដោយកូនក្មេងអញ្ចឹងអេដឹងអាស្មារតីផលគឺបិទផ្លូវត្រឹមហ្នឹងជឿគ្រូត្រឹមហ្នឹងគាត់អត់មានពិចារណាដល់ពេលគាត់រៀនទៅមុខទៀតគាត់យល់ផ្សេងដល់ពេលញាតញោមអត់ទេកថានៅតែកថាទូប្រថៃបដដឹងតបានចំណេះដឹងបានបញ្ញាដោយមានសាស្ត្រាចារ្យល្បីមួយបង្រៀននៅសាកលវិទ្យាល័យនៅសាលាបណ្ដុះបណ្ដាចំណេះដឹងមួយដែលល្បីល្បាញមានភេកមានអីត្រឹមត្រូវណាគេនិយាយថាម៉េចគេថាតើកណាដែលយើងយកស្លឹកចេកនេះស្លឹកចេកតើកណាយើងយកស្លឹកចេកហ្នឹងទៅខ្ចប់លាមួកវិធំក្លិនស្អុយកណាដែលយើងយកស្លឹកចេកហ្នឹងមកខ្ចប់ផ្កាវិធំក្លិនផ្កាអញ្ចឹងគេចង់មានន័យថាម៉េចតើកណាដែលយើងរស់នៅជាមួយបណ្ឌិតយើងខ្លាចជាបណ្ឌិតតើកណាដែលយើងរស់នៅជាមួយនឹងបុគ្គលពាលយើងខ្លាចទៅជាបុគ្គលពាលណែគេថាអញ្ចឹងណាឥឡូវយើងមើលចុះទេវតតនោះទេវតតនៅជាមួយប្រពន្ធតាំងតាពីកើតមកតាំងពីក្មេងមកនៅមួយគ្នាទាំងអស់ហើយអ្នកប្រាជ្ញជុំវិញ8អ្នកដែលនៅជុំវិញព្រះអង្គហ្នឹងនៅជុំវិញព្រះសម្មាសម្ពុទ្ធទូអង្គព្រះនៅជុំវិញសិទ្ធត្ថហ្នឹងជាមួយនឹងទេវតតហ្នឹងហើយចុះមិនបានទេវតតទៅជាខូចហើយព្រះសម្មាសម្ពុទ្ធទៅជាមនុស្សល្អហើយនៅជាមួយគ្នាថាគ្រូបរិញ្ញដូចគ្នា8អ្នកហ្នឹងបរិញ្ញដូចគ្នាហើយចុះបកគលពីលអ្នកដែលគេខ្លះគេអត់ចេះផឹកស្រាទេហើយមិនបានគេនៅជាមួយនឹងអ្នកផឹកស្រាប៉ុន្តែគេអត់ចេះផឹកស្រាគេចង់និយាយថាម៉េចគេចង់និយាយថាតើកាលណាដែលនៅក្បែរគ្នាចិត្តគ្នានឹងគឺឆ្លងគ្នាហ្មងឆ្លងគ្នាហ្មង
ឧទាហរណ៍ថាយើងយកប្រថែបីដាក់ចាំមកទូលអញ្ចឹងមានន័យថាអូកើតចំណេះដឹងហ่ะដល់ពេលអញ្ចឹងញាតិញោមយល់អញ្ចឹងដូចមកថាមិញអញ្ចឹងគាត់យល់អញ្ចឹងគឺគាត់ធ្វើអញ្ចឹងឲ្យពីព្រោះមនុស្សទាំងអស់ធ្វើសកម្មភាពទាំងឡាយជាមួយនឹងការយល់គាត់យល់អាម៉េចគឺគាត់ធ្វើអញ្ចឹងដល់ពេលយើងកម្មវិធីរបស់យើងមកបញ្យល់គាត់ឲ្យបើកផ្លូវថាពិភពលោកនឹងវាធំធេងណាស់មិនមែនត្រឹមតែញាតិញោមយល់ប៉ុណ្ណឹងញាតិញោមយល់ថាទូប្រថែបីដាក់នឹងមានចំណេះដឹងកើតបញ្ញានឹងទេគឺមិនមែនអញ្ចឹងដាច់ខាតនៅលើពិភពលោកគ្មានប្រទេសណាមួយដែលទូលកំពីកើតទៅជាអ្នកប្រាជ្ញទេបើចេះអញ្ចឹងស្រុកខ្មែរយើងកើតទៅជាអ្នកប្រាជ្ញច្រើនណាស់ពិភពកឋិនរាល់ឆ្នាំកឋិនរាល់ឆ្នាំបើមិនឆ្នាំនឹងញោមនេះធ្វើញោមនោះធ្វើបើមិនញោមនោះធ្វើឆ្លាស់គ្នាធ្វើរហូតឆ្លាស់គ្នាធ្វើរហូតក៏ប៉ុន្តែអាការធ្វើកឋិនហ្នឹងណាបានចំណេះដឹងអត់យើងមើលមើលគាត់អត់មានរំពឹងចំណេះដឹងទេគឺគាត់រំពឹងថាម៉េចគេថាអ្នកដែលធ្វើបុណ្យកឋិននឹងកើតទៅជាប្រពន្ធបបអិនកើតទៅជាស្ដេចចក្រនៅអនាគតជាតិឃើញទេដល់ពេលកាលស្ដេចចាក់អញ្ចឹងបាននៅប្រទេសចិនមើលរឿងមួយមួយស្ដេចស្ដេចដើមតែគ្នាដើមតែតំណែងគ្នាដើមតែទូនាទីធ្វើស្ដេចបើកូននេះស្រីស្នំនេះដើមស្ដេចជាចុះឡើងចុះឡើងបែកវល់ភ្លុះឆ្លុះគ្នាពេញវាំងអាហ្នឹងអញ្ចឹងដល់ពេលញាតិញោមយល់អញ្ចឹងគឺគាត់ធ្វើអញ្ចឹងហើយអ្នកណាដែលបង្រៀនគាត់ថាអ្នកទេសនាហើយជាអ្នកទេសនាយល់អត់ទេពួកគេចង់បានប្រវែងគេងប្រវែងលៀបសក្ការៈនោះគេនោះទៅទិញឡានជិះអញ្ចឹងទៅទៅទិញរបស់របរដែលគេប្រើប្រាស់ដែលគេបោកប្រាស់បោកប្រាស់ញាតិញោមបានអញ្ចឹងទៅដល់ពេលយើងថាអញ្ចឹងជាសកម្មភាពបោកប្រាស់ដែលនៅក្នុង3ដកលេខ1គេថាយើងហ្នឹងអត់ជឿប្រថេបីដកឲ្យណាគេចោតប្រកាន់យើងសពបែបសពយ៉ាងនៅពេលដែលយើងបញ្យល់ហេតុអីបានគេនឹងចោតថាគេនឹងគ្នាច្រើនហើយមិនបានគេចោតអញ្ចឹងថាចោតអញ្ចឹងដើម្បីលៀបពណ៌យើងដល់ពេលលៀបពណ៌យើងក្រោយពីចោតទៅមិនថាដាច់លៀបសការៈរបស់គេហ្នឹងពេលដែលយើងបញ្យល់ញាតិញោមយល់ហ៎ញាតិញោមយល់ផ្សេងពីហ្នឹងថាបតូលហ្នឹងគឺមិនបានបន់ទេថាតើតាអានតើតាកឹតតើតាត្រេះពិចារណាបានចំណេះដឹងប្រពុតក៏លោកបរិញ្ញអញ្ចឹងដែរមិនប្រពុតណាដែលបរិញ្ញឲ្យយើងទូប្រដែងមិនដកនោះថាវាអត់មានអញ្ចឹងណាគុំថាឡើយតើថាទូស្អីនៅក្បែរស្អីចេះហ្នឹងសំបីឥឡូវមិនបាច់និយាយឧទាហរណ៍អីច្រើនវិញឆ្ងាយអីញាតិញោមមើលកូនមិនដិតនៅជាមួយមិនដិតអាខ្លះទៅជំនឿខូចក៏មានដែរណានឹងនៅជាមួយមិនដិតផងដល់ពេលញាតិញោមយល់ខុសបណ្ដោយអញ្ចឹងថាកាលណាដែលញាតិញោមចាប់ផ្ដើមឡើយដោយការយល់ខុសដែលនៅក្នុងអដ្ឋង្គិកមគ្គទាំង8នោះមានដបងដៃបំផុតគឺផ្លូវមជ្ឈមបដិបទាហ្នឹងគឺតែញាតិញោមដើរតែញាតិញោមយល់ដបងខុសហើយតែយល់ខុសហើយគឺធ្វើសកម្មភាពខុសខុសរហូតខុសទាំងអស់ហ្មងអញ្ចឹងកាលណាមានចំណាប់អារម្មណ៍អោះមិនមានចំណាប់អារម្មណ៍ឯកណាសុំជួងប៉ុណ្ណឹងហើយប្រគិនសំណួរពីសំណួរទៅលបងសំណួរទី1គាត់សួរថានៅវត្តមួយនោះធ្វើតកឋិនអឺសំទោសវត្តមួយនោះសូត្រតែយ៉ាងកេងអាហ្នឹងមិនវិញគណហើយសំណួរទី2មិញ